Ok,ស្វាគមន៍មកកាន់វីដេអូទី1នៃការបង្ហាញអំពីការប្រើប្រាស់នៅកម្មវិធី Adobe Premiere Pro ដែលនៅក្នុងវីដេអូនេះគឺខ្ញុំនឹងប្រាប់ពីវិធីក្នុងការរៀបចំ Workspace របស់យើងឲ្យមានលក្ខណៈងាយស្រួលហើយមាន organization វាត្រឹមត្រូវមានភាពរៀបរយដើម្បីងាយស្រួលក្នុងការ edit វីដេអូរបស់យើងឥឡូវយើងចូលទៅកាន់កម្មវិធី Adobe Premiere Pro មកទៅឥឡូវយើងបើកចូល Adobe Premiere Pro យើង create new project ចឹងយើងដាក់ឈ្មោះអីក៏បានដែរអាស្រ័យទៅលើវីដេអូដែលយើងធ្វើហ្នឹងអូខេបន្ទាប់មកយើងកន្លែង SEO location ហ្នឹងយើងដាក់កន្លែងណាក៏បាននៅក្នុង drive របស់យើងហើយបន្ទាប់មកយើងចុច OK មកអូខេជំហានដំបូងនៃកម្មវិធី Adobe Premiere Pro មុននឹងយើង edit មកយើងត្រូវតែបង្កើត sequence របស់វាតើអ្វីទៅគឺជា sequence គឺជា timeline មួយដើម្បីកំណត់រាល់នៅដូចជាប្រភេទវីដេអូដូចជា resolution របស់វាទំហំរបស់វាឬក៏ frame របស់វាចឹងទៅដើម្បីងាយស្រួលដើម្បីឲ្យវីដេអូវិញ smooth ចឹងទៅអញ្ចឹងមុនបងយើងអូខេឥឡូវយើងចូលកន្លែង timeline របស់យើងមកបន្ទាប់មកយើងចូលកន្លែងនេះកន្លែងដែលយើងបង្កើត file how to study more effectively ហ្នឹងយើង right click របស់វាហើយយើងយកពាក្យថា new item ហើយយើងចូលទៅកាន់ sequence ចូលកន្លែង setting មកហើយអានេះយើងត្រូវតែយក area cinematics អីគេហ្នឹងហើយបន្ទាប់មកកន្លែង time base ហ្នឹងគឺ frame rate របស់វាអញ្ចឹង frame rate របស់វាគឺអាស្រ័យលើវីដេអូយើងថតហ្នឹងបើសិនជាយើងថត30 frame អូខេយើងយក30បើយើងថត25យក25ដោយសារតែកាមេរ៉ារបស់ខ្ញុំថតយកតែ25 frame ទេអញ្ចឹងខ្ញុំយក25 frame ក្នុងមួយ second ហើយដល់ frame size ឬក៏ resolution របស់វាអញ្ចឹងដោយសារវីដេអូហ្នឹងខ្ញុំធ្វើដើម្បីផុសនៅក្នុង Facebook អញ្ចឹងខ្ញុំយក resolution របស់វាគឺយកអត់មែន16.9ទេគឺខ្ញុំដូរទៅជា vertical វិញអូខេឥឡូវខ្ញុំបដូរកន្លែងនេះទៅជា 1920 ហើយនេះទៅ18វិញអញ្ចឹងវីដេអូដោយសារតែវីដេអូរបស់ខ្ញុំគឺខ្ញុំធ្វើក្នុង resolution width 18អញ្ចឹងប្រសិនបើយើងថត 4K យើងអាចដាក់ 4K បានប៉ុន្តែបើសិនជាយើងថតត្រឹម18យល់ល្អដាក់ត្រឹម18បានហើយកុំដាក់លើ 4K អញ្ចឹងបើសិនជាយើងថតឬក៏ដាក់ sequence ច្រើនដល់ 4K វានឹងទាញរូបភាពរបស់យើងធ្វើឲ្យរូបភាពយើងបាត់ resolution អត់សូវច្បាស់ហ្នឹងទៅអញ្ចឹងខ្ញុំដាក់តែ18ទេគឺវាគ្រប់គ្រាន់ហើយដោយសារវីដេអូរបស់ខ្ញុំដោយសារកាមេរ៉ាខ្ញុំថតបានតែ18ទេអញ្ចឹងបន្ទាប់យើងបង្កើត sequence ហ្នឹងនេះយើងមិនបាច់ខ្វល់ទេហើយនេះយើងយក square pixel មកហើយនឹងតែប៉ុណ្្នឹងហើយមកយើងដាក់ name sequence របស់យើងគាត់ថា how to study អញ្ចឹងទៅហើយដាក់ OK បន្ទាប់ពីយើងមាន sequence ហើយនេះ sequence របស់យើងគឺ timeline របស់យើងអញ្ចឹងអ្វីខ្ញុំចង់ចែករំលែកហ្នឹងគឺយើងមនុស្សពីច្រើនគឺគាត់ទាញយកអត់បង្កើតហៅថា file ឲ្យបានច្បាស់លាស់អញ្ចឹងបើសិនយើងធ្វើបែបហ្នឹងអូខេបើសិនជាវីដេអូរបស់យើង project របស់យើងអត់សូវជាមានភាពស្មុគស្មាញយើងកាត់ធម្មតាអូខេអត់អីទេប៉ុន្តែបើសិនជាយើងធ្វើproject របស់យើងមានលក្ខណៈស្មុគស្មាញយើងមាន sound effect យើងមានវីដេអូ B-roll A-roll មាន music មាន audio ទៀតកាន់តែពុះស្មានមកអញ្ចឹងអ្វីខ្ញុំតែធ្វើហ្នឹងមុនខ្ញុំចាប់ដើម edit គឺខ្ញុំបង្កើត bin មួយ bin ហ្នឹងគឺជា file សម្រាប់អ្វីយើងយកមក edit ហ្នឹងគឺមាន sound effect មាន B-roll ទៅអញ្ចឹងមុនខ្ញុំចាប់ដើម edit គឺខ្ញុំតែងតែបង្កើត bin គឺពីច្រើនវីដេអូរបស់ខ្ញុំគឺធ្វើពីច្រើនគឺខ្ញុំមានទាំង A-roll B-roll sound effect music ឬក៏ effect ផ្សេងអញ្ចឹងបន្តមកយើងនេះបង្កើតចុច right click មកដាក់ new bin នេះយើងដាក់វីដេអូអញ្ចឹងមកនឹងសម្រាប់វីដេអូរបស់យើងហើយបន្តមកទៀតគឺយើងបង្កើត bin មួយទៀតគឺសម្រាប់ music ហើយបន្ទាប់ពី music យើងគេ B-roll គឺជាវីដេអូដែលយើងថតដែលមិននិយាយទៅកាន់កាមេរ៉ាផ្ទាល់គឺយើងថតតែវីដេអូទេអញ្ចឹងដាក់ new bin មួយទៀតមកយើងដាក់ B-roll អញ្ចឹងទៅ
ហើយបន្តមកទៀតគឺ sound effect គឺសំខាន់តែក្នុងការធ្វើវីដេអូយើងណា sound effect មើលអូខេគឺប៉ុណ្ណឹងគឺហើយបន្តមកយើងចាប់ដើម import file មួយថតយើងចង់ import video យើងចូលមកកន្លែង video ហើយយើងចុច right click មកឬក៏យើងទាញចូលពី file របស់យើងបានតែខ្ញុំអត់ចង់ទៅចឹងខ្ញុំចង់ import យើងចូលកន្លែងនេះ video អថនេះ video ខ្ញុំទិញមកថតអូខេ import មកចឹងមកតមកនៅពេលដែលយើង import អស់ហើយមាន sound effect អីហើយយើងកាត់តាម edit ដែរអញ្ចឹងយើងទាញ video នោះចូល timeline មកនេះហើយមកនេះវាឲ្យយើងបញ្ជាក់ថាតើយើងចង់ change sequence setting ឬក៏ keep existing setting អញ្ចឹងដោយសារ video ខ្ញុំថតនេះជាផ្ដេកគឺ16:9ប៉ុន្តែ sequence របស់ខ្ញុំចង់ផុសក្នុងFacebook អញ្ចឹងវា vertical វា9:16វិញវាប្រឈរអញ្ចឹងបើសិនជាខ្ញុំដាក់បើខ្ញុំចុច change sequence setting ហ្នឹងគឺsequence មិញហ្នឹងវាអត់ប៉ះពាល់ដល់វីដេអូគឺវីដេអូហ្នឹងគឺចេញមកគឺអ្វីយើងថតបានប៉ុន្តែខ្ញុំចង់ keep existing setting អញ្ចឹងវីដេអូហ្នឹងគឺsequence នៅតែយើងចុច keep existing setting មកដែលវីដេអូដែរគឺនៅប៉ុណ្ណឹងប៉ុន្តែដោយសារតែខ្ញុំថតហ្នឹងដើម្បីផុសក្នុង Facebook អញ្ចឹងខ្ញុំត្រូវscale វាចុះហើយខ្ញុំយកវីដេអូឬក៏ scale បំពេញកន្លែងចន្លោះប្រហោងខ្ញុំថាយើង scale ទៅអូខេតែប៉ុណ្្នឹងទេណែយើងបានវីដេអូជាលក្ខណៈប្រឈរទេនឹងតែប៉ុណ្្នឹងទេនេះគឺជាការបង្ហាញអំពីការរៀបចំ Workspace របស់យើងឲ្យមានលក្ខណៈមានភាពរៀបរយដើម្បីងាយស្រួលក្នុងការធ្វើការងារនិងការ edit របស់យើងព្រោះថាបើសិនជាយើងអត់រៀបចំវាបានរៀបរយទេវានឹងញ៉ៃហើយស្មុគស្មាញមែនទែនអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេសក្តិនេះនឹងទទួលបានអ្វីខ្ញុំបានចែកម្លែកហើយបើសិននេះចង់ដឹង tip ផ្សេងៗអំពីកម្មវិធី Adobe Premiere Pro ឬក៏ CapCut ក្នុងការកាត់តលើទូរស័ព្ទអ្នកនេះអាច comment ខាងក្រោមហើយកុំភ្លេច follow ម្នាក់មួយដើម្បីទទួលបានវីដេអូនិង tip ថ្មីអំពី Adobe Premiere Pro និង CapCut